បញ្ជាការកងទ័ពជើងគោកបានដាក់បទបញ្ជាឲ្យបណ្ដាអង្គភាពចំណុះកងទ័ពជើងគោករៀបចំកម្លាំងមជ្ឈបាយសម្ភារៈដើម្បីចុះប្រតិបត្តិការជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងឯដំឧត្តមស្នេហ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានដាក់បទបញ្ជាឲ្យបណ្ដាអង្គភាពចំណុះកងទ័ពជើងគោកត្រៀមលក្ខណៈកម្លាំងមជ្ឈបាយនិងសម្ភារៈដើម្បីចុះប្រតិបត្តិការជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅក្នុងភូមិសាស្ត្រទទួលខុសត្រូវរបស់ខ្លួនឲ្យបានទាន់ពេលវេលាជាក់ស្ដែងនៅក្នុងរយៈពេលប្រហែលថ្ងៃនេះបណ្ដាអង្គភាពនៅក្នុងភូមិសាស្ត្រខេត្តដែលទទួលរងនៅជំនន់ទឹកភ្លៀងរួមមានបញ្ជាការដ្ឋានយុទ្ធភូមិភាគទី5កងពលតូចថ្មជើងលេខ51 52 53កងពលតូចអន្តរាគមលេខ14តំបន់ប្រតិបត្តិការសឹករងបាត់ដំបងពោធិ៍សាត់ប៉ៃលិនកងការពារព្រំដែនលេខ502និងលេខ503បានចុះជួយប្រជាពលរដ្ឋនៅក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យប៉ៃលិនបាត់ដំបងនិងពោធិ៍សាត់ដោយប្រើកម្លាំងមជ្ឈបាយសម្ភារៈនិងរថយន្តយោធាថ្មីដែលសម្ដេចដេជោបានផ្ដល់ជូនតាមបណ្ដាអង្គភាពតបដើម្បីចេញប្រតិបត្តិការជួយសង្គ្រោះដឹកជញ្ជូនប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងនេះបានទៅកាន់ទីទួលសុវត្ថិភាពឲ្យបានទាន់ពេលវេលានៅក្នុងនោះផងដែរអាដាមមេបញ្ជាការកងទ័ពជើងគោកបានដាក់ចេញនូវប័ណ្ណបញ្ជាឲ្យកម្លាំងអន្តរាគមន៍របស់បញ្ជាការដ្ឋានទ័ពពិសេស911បញ្ជូនឧបករណ៍កាណូតចំនួន20គ្រឿងនិងកងពលតូចដឹកជញ្ជូនលេខ90រថយន្តជាង30គ្រឿងដើម្បីចូលរួមក្នុងប្រតិបត្តិការជួយសង្គ្រោះប្រជាពលរដ្ឋទៅតាមគោលដៅដែលទទួលរងនៅទឹកចំនួនភ្លៀងនេះដើម្បីធានាសុវត្ថិភាពដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាអាដាមក៏បានថ្លែងអំណរគុណនិងកោតសរសើរចំពោះនាយទាហានរងពលទាហាននៅតាមបណ្ដាអង្គភាពចំណុះយុទ្ធភូមិភាគទី5ដែលរួមមានតំបន់ប្រតិបត្តិការសឹករងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យកងពលតូចថ្មជើងលេខ51 52 53និងកងពលតូចអន្តរាគមលេខ14ដែលបានចាត់កម្លាំងមជ្ឈបាយនិងសម្ភារៈចុះជួយប្រជាពលរដ្ឋបានតាន់ពេលវេលានៅក្នុងភូមិសាស្ត្រទទួលខុសត្រូវរបស់ខ្លួនអាដាមក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋយកចិត្តទុកដាក់ថែរក្សាកូនចៅកុមារតូចៗនិងថែរក្សាការពារសុខភាពពីជំងឺផ្សេងៗសូមបញ្ជាក់ជូនផងដែរថាការអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋនេះពេលនេះមិនទាន់បញ្ចប់ត្រឹមប៉ុណ្ណឹងនោះទេដរាបណាភ្លៀងនៅតែបន្តធ្លាក់ចុះខ្លាំងប្រជាពលរដ្ឋនៅតែមានការប្រឈមនឹងគ្រោះថ្នាក់កងទ័ពគឺនៅតែរួមសឹកទុកជាមួយប្រជាពលរដ្ឋដោយមិនរញរាដើម្បីរួមគ្នាជួយសង្គ្រោះគឺមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់រងគ្រោះដែលគ្មានអ្នកជួយដាច់ខាត។